queអាស័យប្រេតនេះប្រេតកាប់មកបានថ្មីថ្មីប្រេតនេះប្រេតនៅចុងប្រេតនៅចុងនៅខាងចុងនេះប្រេតនេះប្រេតហើយវាមានខ្នាយបត់មកក្រោយវិញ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 បាត់មកក្រោយហើយវិញវិញនេះវាមាននេះកណ្ដាញ់នៅពីចុងនេះកណ្ដាញ់នៅពីចុងស្អាតនេះមួយទៀតនេះម្ដាមទៀតនេះប្រេកនេះគ្នានេះប្រេកប្រេកនេះតាំងពីនេះតើប្រេកខ្សែប្រេកប្រេកជា2ហ្មងបានថ្មីថ្មីប្រេក